បងប្អូនថ្ងៃនេះមានរបស់លេងថ្មីមកបង្ហាញបងប្អូនមួយឈុតទៀតហើយគឺទូ D center ទូ D center គឺមកអី300 350អំពែកូននេះ4គ្រាប់អានេះដើរស្ពាន់ហើយប៉ុន្តែអត់ទាន់យើងអត់ទាន់ដើរគូក្បាលហើយទេអានេះនៅបាទអានេះកូនវា200 250ហើយអានេះគឺ125 125 2គ្រាប់ហើយខ្ញុំមួយថែមកូននេះអានេះការបញ្ហារបស់ហ្នឹងគឺយើងតម្រូវចិត្តអតិថិជននេះអតិថិជនគាត់ចង់បានមកយើងធ្វើអញ្ចឹងជូនគាត់បាទនេះដើរចូលជាមួយនឹង City City យើងមិនទាន់ដើរទេនេះជាភុយស៊ីបបាទនេះមិនមែនជាស្បុកពីងពីងទេគឺវាខ្សែមិនយើងរញ៉េរញ៉ៃប៉ុណ្ណឹងហើយនេះជាខួរក្បាលផងយើងដែលយើងរីកទៅនឹងតហើយបាទតបានខ្លះហើយមកមើលពីមុខតិចទៅបាទគូក្បាលនេះវាអាចមើលបានគ្រប់មើលវ៉លអំពែផងមើលវ៉លផងមើលអំពែផងមើលកូហ្វីផងបាទអានេះមើលបានអត់អីនេះហើយគឺមានប៉ុណ្ណឹងទេបងប្អូនបាទខ្ញុំប៉ុណ្ណឹងទេជម្រាបលាបងប្អូន។